ឈូហ៎ហ៎បងលេងឈូអេនោះកាមេរ៉ាចាប់ត្រូវនេះទៀតអត់ឃើញបងវិញអត់ណារូទិញមកនេះបងព្រះនេះក្នុងនេះនេះសាក់មឿនអត់ត្រង់ម៉េចត្រង់ម៉េចសាក់មឿនវាឃ្លៀងแมวมือแมวมือบอลเชนเทียบไล่ตาดูมึงดำแต่ฟังพอได้
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.